តែមានហើយកំពុងរៀបការសក់សក់ស្រាប់តែបាសំឈប់ការវិញព្រោះកូនកំឡោះមិនជួលជាងថតរੂនឹងវីដេអូយីលោកព្រះគាត់ប៉ុណ្ណាក៏ម្លេះផ្លាស់លោកហើយបាទនេះជឿងហេតមួយលើថាស្ដាប់មើលតើវាមិនគួរជឿណាបាទថ្មីថ្មីនេះផ្ទុះរឿងផ្ញើផ្អាពេញបដាំងសង្គមក្រៅពីកូនកំមុំជនជាតិអង់គីមួយរូបបានសម្ដារចាត់លោកចៅពិធីមង្គលការភ្លាមភ្លាមដោយមូលហេតុគឺដោយសារតែកូនប្រ មិនព្រមជួលជាងថតមកបាក់ជាងថតរកមកនឹងវីដេអូថ្ងៃពិសេសបាទគឺថ្ងៃការនឹងបាទកូនក្រមុំមកពីរដ្ឋអ៊ុលតាប្រដេសប្រទេសឥណ្ឌាបាទត្រឹមប្របាយដឹងផនេថាពិធីមង្គលការរបស់នាងបានប្រព្រឹត្តទៅយ៉ាងរលូនរហូតដល់ពិធីបដូកំរងកូនកំលោះកូនក្រមុំហើយស្រាប់តែនាងបាទចាប់ផ្លឹកខាមិនឃើញមានជាងថតរុក នឹងវីដេអូដែលជាហេតុធ្វើឲ្យនាងខឹងជាខ្លាំងហើយក៏រត់ទៅពួននៅផ្ទះអ្នកជិតខាងបើក៏តាមប្រកិច្ចរៀបចំបាទការបតាបកិច្ចរៀបចំជាងថតនឹងវីដេអូនេះគឺជាការបាទការចាញ់ចាយវីខាងកូនកំឡោះបាទជាអ្នករៀបចំតែនាងបែរជាមិនឃើញបាទហើយនាងបាទសួរកូនកំឡោះទៅកូនកំឡោះក៏បានឆ្លើយមិនខ្វល់ បាទព្រោះតែវាមិនសំខាន់បាទតែធ្វើឲ្យនាងកានតែកខឹងដោយបាទយល់ថាថ្ងៃមង្គលការគាត់មិនខ្វល់ប៉ុណ្ណឹងហាយបាទតែថ្ងៃអនាគតគាត់មើលថាខ្ញុំយ៉ាងបឹកកាទៀតបាទហើយវាគឺជាថ្ងៃពិសេសដែលគ្រប់គ្នាចង់ចង់ឲ្យមានការចង់ចាំល្អតែផ្ទុយទៅវិញបាទជារឿងមួយនេះត្រូវបានគេមើលរំលងទៅវិញនោះបាទក្រៅពីរឿងនេះបានបានដឹងដល់ប៉ូលីសប្រចាំតំបន់ ហើយក៏បានចោះមកស្របស្រួលដោយកូនកំឡោះក៏បានកូនក្រមុំក៏បានសម្រេចចិត្តថានាងលែងលះអស្ចារ្យគឺលែងរៀបការចំពោះគ្នាបាត់ហើយក៏ប្រកលបណ្ដាការនិងអํานวยផ្សេងផ្សេងឲ្យគ្នាទៅវិញទៅមកដើម្បីបញ្ចប់រឿងនេះផងដែរបាទបងប្អូនផ្លាយចត់ទៅមែនតែនតែម្ដងណាបាទកូនរៀបការសក់សក់កូនក្រមុំលេខមើចោះមើឡាងចោះមອດមែនជាងថតអត់មានបាទអ្នកថតវីដេអូទៅអី តែចឹងគឺខាងកូនកំមុំរដ្ឋពន្ធផ្ទះជិតខាងហើយក៏ទៅសួរខាងកូនកំឡោះកូនឡោះថាអត់បានជួលទេទៅខ្វល់អីចឹងណាបាក់ឲ្យកូនកំមុំក៏គាត់ថាំងគាត់ថាប៉ុណ្ណឹងមិនខ្វល់ហើយទៅមើលទាំងថ្ងៃណាគាត់អត់ខ្វល់រឿងអីផ្សេងទៀតទៅអីចឹងក៏គាត់សម្រាប់ចាត់លែងរបការតែម្ដងបាទនេះជឿថាប៉ັດជាផ្លែមែនតើនៅក្នុងប្រទេសឥណ្ឌាណាបាទឲ្យពរមិនដែរគឺមានតែប៉ុណ្ណេះទេបាទសូមអរគុណសូមជម្រាបលា